មជូនរឿងញាក់សាងសង់ប្រាសាទតូច នៅដែនដីសុវណ្ណភូមិដ៏ស្រស់ស្អាត មានប្រាសាទដ៏ធំមួយកំពុងត្រូវបានសាងសង់គ្រប់គ្នាក្នុងភូមិបាននាំគ្នាចូលរួមកសាងប្រាសាទនេះឡើង វាជាកន្លែងដ៏ពិសិដ្ឋសម្រាប់ពួកគេក្មេងព្រុសម្នាក់ឈ្មោះវណ្ណៈគាត់ចូលចិត្តមកអង្គុយមើលអ្នកភូមិឆ្លាក់ថ្មគាត់បានសម្លឹងមើលពួកគេដោយក្តីស្រមៃចង់ជួយកសាងប្រាសាទនេះណាស់វណ្ណៈតូចណាស់ហើយដុំថ្មទាំងនោះក៏ធំណាស់ដែរគាត់ព្យាយាមរុញវាដោយអស់ពីកម្លាំងប៉ុន្តែវាមិនកម្រើកឡើយគាត់ពិតជាចង់ជួយមែនពេលគាត់ដើរអស់សង្ឃឹម គាត់ក៏បានឃើញដុំថ្មតូចៗជាច្រើនរាយប៉ាយនៅលើដីគំនិតថ្មីមួយក៏បានលេចឡើងក្នុងចិត្តរបស់គាត់គាត់ចាប់ផ្ដើមរៀបថ្មតូចៗទាំងនោះយ៉ាងប្រុងប្រយ័ត្នធ្វើជាផ្លូវដ៏តូចមួយ វាជាកិច្ចការដែលត្រូវការការអត់ធ្មត់និងការយកចិត្តទុកដាក់ជាច្រើនថ្ងៃវណ្ណៈបានចំណាយពេលរៀបថ្មតូចៗទាំងនេះគាត់ធ្វើការដោយមិនចេះនឿយហត់ហើយផ្លូវក៏ចាប់ផ្ដើមវែងទៅទៅ លោកគ្រូជាអ្នកដឹកនាំសាងសង់ប្រាសាទគាត់រវល់ណាស់នឹងការងារធំធំគាត់មិនបានកត់សម្គាល់វណ្ណៈតូចនៅឡើយទេ ថ្ងៃហើយថ្ងៃទៀតផ្លូវថ្មរបស់វណ្ណៈបានរីកធំទៅទៅ វាបានក្លាយជាផ្លូវដែលស្អាតគួរឲ្យកត់សម្គាល់ថ្ងៃមួយលោកគ្រូបានដើរកាត់ទីនោះម្ដងទៀតជើងគាត់បានប៉ះនឹងអ្វីដែលរលូនខុសពីធម្មតាគាត់ក៏បានឃើញផ្លូវថ្មតូចដ៏ស្រស់ស្អាតនេះ ដោយភ្ញាក់ផ្អើលលោកគ្រូក៏ចាប់ផ្ដើមដើរតាមផ្លូវនោះគាត់ដើរយឺតយឺតដោយសម្លឹងមើលផ្លូវថ្មតូចដ៏ស្អាតនេះគាត់បានឃើញវណ្ណៈតូចកំពុងរៀបថ្មទាំងនោះដោយយកចិត្តទុកដាក់បំផុតទឹកមុខរបស់លោកគ្រូបានបង្ហាញពីការកោតសរសើរលោកគ្រូបានដើរទៅចិត្តវណ្ណៈហើយញញឹមយ៉ាងទន់ភ្លន់វណ្ណៈភ្ញាក់ផ្អើលណាស់ពេលឃើញលោកគ្រូលោកគ្រូនិយាយថាវណ្ណៈផ្លូវនេះស្អាតណាស់ ល្អណាស់វណ្ណៈមានមោទនភាពណាស់ហើយទឹកមុខរបស់គាត់ក៏រីករាយដែរលោកគ្រូពន្យល់ថា ការងារតូចៗដែលធ្វើដោយយកចិត្តទុកដាក់ក៏សំខាន់ដូចការងារធំៗដែរផ្លូវរបស់ឯងធ្វើឲ្យប្រាសាទនេះកាន់តែស្អាតនិងងាយស្រួលដើរវណ្ណៈបានយល់ច្បាស់ពីអត្ថន័យនៃពាក្យរបស់លោកគ្រូគាត់បានដឹងថាគាត់ក៏អាចជួយបានដែរឥឡូវនេះ គ្រប់គ្នាអាចដើរបានយ៉ាងស្រួលតាមផ្លូវរបស់វណ្ណៈពួកគេមានអារម្មណ៍រីករាយនិងកោតសរសើរចំពោះកិច្ចការរបស់គាត់វណ្ណៈបន្តធ្វើការដោយចិត្តរីករាយគាត់ដឹងថាកម្លាំងកាយរបស់គាត់មានតម្លៃប្រាសាទដ៏ធំបានបន្តសាងសង់រហូតជិតរួចរាល់គ្រប់ផ្នែកទាំងធំទាំងតូចសុទ្ធតែមានសារៈសំខាន់លោកគ្រូតែងតែសរសើរវណ្ណៈចំពោះការងាររបស់គាត់ពួកគេបានក្លាយទៅជាមិត្តនឹងគ្នា ប្រាសាទត្រូវបានកសាងរួចរាល់ហើយនិងផ្លូវរបស់វណ្ណៈក៏នៅទីនោះដែរវាបានបង្ហាញថាទោះបីជាការងារតូចប៉ុណ្ណាក៏ដោយក៏វានៅតែមានតម្លៃធំធេងដែរសូមអរគុណសម្រាប់ការទស្សនាសូមចុច Subscribe មួយផង។